ថ្មីរសជាតិថ្មីបាទមីគ្រាន់ស្គាល់ទេស្គាល់មីគ្រាន់មីគ្រាន់ឯងទឹកពុះសាប់មកអូបាយបាយសតាសរីមែនតើសាក់មើលសាក់មើលអីសិនយូយូយូដល់ឥឡូវសាក់មីគ្រាន់ បាទអត់ប្របាទទេបាទមានតែកូនក្បិតមកមកគឺបែកសាច់ស្រួលមែនតើគឺអត់បានទេឆ្នាំទៅនេះគឺយកចំនួនចានមកឌីកងសម្រាប់ចំនួនចានបាទនេះអញ្ចឹងបងប្អូនកុំមានការយកច្រឡំថាឆ្នាំទៅនេះឲ្យនេះព្រោះយកចានមកបាទឆ្នាំនេះមានទឹកអឺមែនមក mòn tung bả, bỏ hơn thằng ấy, nhất thằng ấy kêu mòn tung bả liền, cắt rồi đi, chưa chịu.